កិច្ចប្រជុំកំពូលនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានបានបញ្ចប់ទៅដោយមានការវិវត្តតិចតួចបំផុតឬគ្មានការវិវត្តអ្វីសោះជុំវិញបញ្ហាសមុទ្រចិនកណ្ដាលដែលកំពុងមានការប្រជុំមុខដាក់គ្នាកាន់តែខ្លាំងរវាងចិននិងបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ប្រមុខរដ្ឋអាស៊ានមានការខកចិត្តយ៉ាងខ្លាំងដែលលោកដូណាល់ ត្រាំបានជ្រើសរើសមិនចូលរួមកិច្ចប្រជុំកំពូលអាស៊ាននិងបានបញ្ជូនគណៈប្រតិភូការទូតកម្រិតជាន់ទាបជំនួសវិញដែលដឹកនាំដោយទីប្រឹក្សាសន្តិសុខជាតិរបស់លោកគឺលោក Robert O'Brien នៅក្នុងសញ្ញានៃកំហឹងរបស់ពួកគេរដ្ឋអាស៊ានជាច្រើនរួមទាំងសម្ព័ន្ធមិត្តនិងដៃគូសំខាន់ៗរបស់សហរដ្ឋអាមេរិកបានរំលងកិច្ចប្រជុំកំពូលអាស៊ានអាមេរិកប្រចាំឆ្នាំជាលទ្ធផលពួកគេខកខានចំពោះសន្ទរកថាលោកអូប្រៀនដែលលើកឡើងវិញពីការបដិញ្ញារបស់សហរដ្ឋអាមេរិកក្នុងការរក្សាសេរីភាពនៃការធ្វើនីវីចរដោយសេរីនៅក្នុងតំបន់សមុទ្រចិនកណ្ដាលលើសនេះទៅទៀតលោកបានការពីសិទ្ធិរបស់រដ្ឋអាស៊ានតូចៗក្នុងការរុករកនិងការធ្វើអាជីវកម្មធនធានធម្មពលនៅក្នុងតំបន់នេះយោងតាមសារព័ត៌មាន Asia Times ទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកបានប្រាប់ទស្សនិកជនរបស់លោកថាតំបន់នេះมันមានចំណាប់អារម្មណ៍លើសម័យកាលចក្រភពដែលប្រទេសធំអាចគ្រប់គ្រងប្រទេសដទៃទៀតទៅតាមទ្រឹស្ដីដែលគិតថាត្រឹមត្រូវនោះទេអាមេរិកកំពុងជួយមិត្តអាស៊ានរបស់យើងលើកកម្ពស់អធិបតេយ្យភាពរបស់ពួកគេយ៉ាងណាមិញការសម្រេចចិត្តរបស់ក្រុមមេដឹកនាំអាស៊ានក្នុងការមិនចូលរួមកិច្ចប្រជុំជាមួយលោកអូប្រៀនត្រូវរងការរិះគន់យ៉ាងខ្លាំងពីសំណាក់សហរដ្ឋអាមេរិកមន្ត្រីការទូតសហរដ្ឋអាមេរិកម្នាក់បានប្រាប់ក្រុមអ្នកយោធាព័ត៌មានថាយើងមានក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះការសម្រេចចិត្តជាក់ស្ដែងក្នុងការបញ្ជូនមន្ត្រីថ្នាក់ទាបទៅកាន់កិច្ចប្រជុំនេះការធ្វើពហិការពេញលិញឬដោយផ្នែកមួយនៃអាស៊ាននឹងត្រូវបានគេមើលឃើញថាជាកិច្ចខិតខំប្រឹងប្រែងដោយចេតនាដើម្បីធ្វើឲ្យអាម៉ាស់មុខដល់ប្រធានាធិបតីសហរដ្ឋអាមេរិកហើយនេះនឹងធ្វើឲ្យអន្តរាយដល់ខ្លឹមសារនៃទំនាក់ទំនងអាមេរិកអាស៊ានប្រការនេះបានបង្កឲ្យមានការតបវិញពីតំណាងអាស៊ានដែលលើកឡើងថាការមិនបង្ហាញខ្លួនរបស់លោកត្រាំបានធ្វើឲ្យខូចដល់ទំនុកចិត្តលើសហរដ្ឋអាមេរិកក្នុងនាមជាដៃគូសន្តិសុខប្រភពនិយាយថាអាស៊ានទាំងមូលមិនសប្បាយចិត្តទៅនឹងលោកត្រាំដែលសម្រេចមិនចូលរួមកិច្ចប្រជុំនេះទេនាយករដ្ឋមន្ត្រីចិនលោកលីខេឃៀងបានបញ្ចប់គម្រោងហេដ្ឋារចនាសម្ព័ន្ធថ្មីក៏ដូចជាអាជីវកម្មផ្សេងទៀតជាមួយសម្ព័ន្ធមិត្តកម្ពុជាឡាវលោកលីក៏បានបដិញ្ញាចិត្តធ្វើការរួមគ្នាជាមួយបណ្ដាប្រទេសអាស៊ានក្នុងការបង្កើតក្រមប្រតិបត្តិសម្រាប់សមុទ្រចិនកណ្ដាលក្នុងគោលបំណងដើម្បីគ្រប់គ្រងចំនួននិងកាត់បន្ថយភាពតានតឹងជុំវិញដែនទឹកមានចំនួនមួយរយៈចុងក្រោយនេះចិនបាននឹងកំពុងតែពង្រីកអធិបតេយ្យរបស់ខ្លួនកាន់តែខ្លាំងឡើងនៅក្នុងតំបន់មានចំនួនជាពិសេសចិនបានពង្រីកវិសាលភាពកាន់តែធំធេងនៅក្នុងតំបន់ដើម្បីបង្ហាញពីអធិបតេយ្យយោធារបស់ខ្លួនទៅសហរដ្ឋអាមេរិកវៀតណាមហ្វីលីពីនតៃវ៉ាន់ម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីសុទ្ធតែកំពុងប្រឈមមុខជាមួយចិនខ្លាំងឡើងសារព័ត៌មាន NBC News ចេញផ្សាយនៅថ្ងៃទី6វិច្ឆិកានេះថាទោះបីជាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ ត្រាំបានបញ្ជាឲ្យមានការដកទ័ពសហរដ្ឋអាមេរិកចេញពីប្រទេសសេរីក៏ដោយ
ក៏បេសកកម្មបន្ទាប់របស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសនេះបានចាប់ផ្ដើមរួចទៅហើយខណៈដែលកងទ័ពសហរដ្ឋអាមេរិកបានចាក់ចេញពីភាគខាងជើងប្រទេសស៊ីរីក្រុមកងកម្លាំងថ្មីរបស់សហរដ្ឋអាមេរិកបានចាប់ផ្ដើមចល័តទៅកាន់ភាគខាងកើតដើម្បីការពារមូលដ្ឋានប្រេងរបស់ប្រទេសនេះបើតាមបទបញ្ជារបស់ប្រធានាធិបតីកងកម្លាំងប្រតិបត្តិការពិសេសសហរដ្ឋអាមេរិកជាច្រើននាក់កំពុងតែតម្រង់គោលដៅទៅលើក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមដូចជាក្រុមដែលបានធ្វើការវិឈ្មោះដែលបានសម្លាប់មេដឹកនាំ ISIS គឺលោក Abu Akher al-Baghdadi កាលពីចុងខែតុលាកំពុងចាក់ចេញពីប្រទេសនេះក្រុមដែលចូលជំនួសពួកគេគឺកងទ័ពថ្មើរជើងរួមទាំងក្រុមទាហានកងកម្លាំងឆ្មាំជាតិដែលទទួលបន្ទុកជំនួយកិច្ចការកងកម្លាំងប្រជាធិបតេយ្យសេរីនៅក្នុងការគ្រប់គ្រងតំបន់នៅក្នុងប្រទេសនេះក្រុមមន្ត្រីសហរដ្ឋអាមេរិកបានប្រាប់សារព័ត៌មាន NBC News ថានៅតំបន់ភាគខាងកើតគឺជាតំបន់យុទ្ធសាស្ត្រដ៏ធំធេងសម្បូរទៅដោយធនធានប្រេងខ្លាំងណាស់បើតាមរបាយការណ៍ពីសារព័ត៌មាន Newsweek របស់សហរដ្ឋអាមេរិកបានឲ្យដឹងថាប្រេងនៅភាគខាងកើតនោះគេអាចលក់បាន45លានដុល្លារក្នុងមួយខែប៉ុន្តែសហរដ្ឋអាមេរិកមិនខ្ចីយកដៃទៅប៉ះប្រេងទាំងនោះទេគ្រាន់តែយាមការពារឲ្យក្រុមខើតតែប៉ុណ្ណោះរឿងលក់ប្រេងលក់អីហ្នឹងអាមេរិកអត់ដឹងទេជាកម្មសិទ្ធិរបស់អាញាធននៅក្នុងតំបន់នោះទេឬជាសិទ្ធិរបស់កងកម្លាំងប្រជាធិបតេយ្យស៊ីរីទេផែនការដកទ័ពដែលត្រូវបានពន្លឿនរបស់លោកត្រាំដែលប្រកាសកាលពីពាក់កណ្ដាលខែតុលាបានបិទបញ្ចប់នៅកងទ័ពសហរដ្ឋអាមេរិក 1,000 នាក់នៅក្នុងប្រទេសនេះដោយមាន300នាក់បានចាក់ចេញពីមូលដ្ឋានទ័ពអាល់តាននៅភាគខាងត្បូងនេះបើតាមរដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិក Mark Esper បើតាមរដ្ឋមន្ត្រីរំនោះភីចរ៉ានៃកងទ័ពសហរដ្ឋអាមេរិកដែលបានដកចេញពីភាគខាងជើងប្រទេសស៊ីរីកំពុងបោះពួយទៅកាន់ភាគខាងលិចប្រទេសអ៊ីរ៉ាក់ដើម្បីបន្តយុទ្ធនាការប្រឆាំងនឹងក្រុមបាបា ISIS កងទ័ពថ្មីនៅភាគខាងកើតគឺជាការបន្ថែមកម្លាំងលើចំនួន300នាក់ដែលមានស្រាប់សូមរំលឹកថាកាលពីដើមខែតុលាសហរដ្ឋអាមេរិកបានប្រកាសពីការដកទ័ពចេញពីភាគខាងជើងប្រទេសស៊ីរីដែលការដកទ័ពនេះត្រូវបានគេមើលឃើញថាសហរដ្ឋអាមេរិកកំពុងបើកដៃឲ្យទូគីចូលវិលលុកទៅលើក្រុមខឺតដែលជាសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកនៅថ្ងៃទី9ខែតុលាទូគីបានបើកការវាយលុកទ្រង់ទ្រីធំទៅលើកងកម្លាំងខឺតតាមពិតកងទ័ពដែលសហរដ្ឋអាមេរិកដកចេញពីភាគខាងជើងនេះមានកងទ័ពខ្លះធ្វើដំណើរទៅកាន់មូលដ្ឋានប្រេងដើម្បីការពារពីការចូលកាន់កាប់របស់ក្រុមភេរវកម្មនិងកងកម្លាំងមួយចំនួនសហរដ្ឋអាមេរិកបានបដិញ្ញាវាយស្លាប់រស់ជាមួយកងកម្លាំងណានាទាំងអស់ដែលហ៊ានចូលដណ្ដើមយកប្រេងប្រព័ន្ធផ្សព្វផ្សាយថៃនៅថ្ងៃទី6វិច្ឆិកានេះបានឲ្យដឹងថាក្រុមបបោបំបីខ្លួននៅភាគខាងត្បូងនៃខេត្តយ៉ាឡាប្រទេសថៃបានប្រប្រាស់គ្រឿងផ្ទុះនៅលើផ្លូវក្នុងស្រុកមួយចំនួនដើម្បីពន្យាពេលដល់ក្រុមអ្នកតាមចាប់ខ្លួនកាលពីយប់ថ្ងៃអង្គារបន្ទាប់ពីមានសេចក្តីរីកថាមានមនុស្ស15នាក់បានស្លាប់និង4នាក់ផ្សេងទៀតរងរបួសនៅក្នុងហេតុការណ៍បាញ់រះមួយនៅទីតាំងត្រួតពិនិត្យសន្តិសុខមួយកន្លែងអ្នកនៅពីសន្តិសុខក្នុងតំបន់ Lower Sinai Promote From In បាននិយាយថានេះទំនងជាស្នាដៃរបស់ក្រុមបបោនេះគឺជាការវាយប្រហារដ៏ធំបំផុតក្នុងពេលថ្មីៗនេះយោងតាមរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយមិនទាន់មានការអះអាងទទួលខុសត្រូវណាមួយចំពោះការវាយប្រហារនេះនៅឡើយទេ
ក្រុមបំបីខ្លួនមូស្លីមម៉ាឡេត្រូវបានគេដឹងថាជាអ្នកវាយប្រហារទៅលើកងកម្លាំងសន្តិសុខនិងព្រះសង្ឃនៅខេត្តភីខាងត្បូងប្រទេសថៃដែលពួកគេមើលឃើញថាតំបន់ទាំងនេះត្រូវបានគ្រប់គ្រងដោយរដ្ឋភីចរានជាពុទ្ធសាសនិកឬគោលនៃចំនួននៅក្នុងតំបន់មានចាប់តាំងពីដើមសតវត្សទី20នៅពេលដែលទឹកដីនៃតំបន់ប៉ាតានីបានក្លាយជាផ្នែកមួយនៃពុទ្ធសាសនិកសៀមនិងត្រូវបានបំបែកទៅជាខេត្តចំនួន3គឺណារ៉ាន់ធីវត្តប៉ាតានីនិងយ៉ាឡាចាប់តាំងពីពេលនោះមកចលនាអ៊ីស្លាមនៅក្នុងតំបន់ទាំងនេះបានស្នើពង្រីកខ្លួនកាន់តែធំនិងជំរុញនៅការប្រកាសឯករាជ្យសារព័ត៌មាន Channel News Asia បានចេញផ្សាយនៅថ្ងៃទី6វិច្ឆិកានេះថាសហរដ្ឋអាមេរិកកំពុងតែបង្វឹកបង្ហាត់ក្រុមសម្ព័ន្ធមិត្តដើម្បីការពារការធ្វើនីវិចរនៅក្នុងតំបន់ដែនទឹកមានចំនួនដើម្បីកសាងសម្ព័ន្ធភាពប្រឆាំងអ៊ីរ៉ង់ការធ្វើសម្ពយុទ្ធជើងទឹកអន្តរជាតិរយៈពេល3សប្តាហ៍របស់ទីក្រុង Washington ដែលបានចាប់ផ្តើមធ្វើឡើងពីថ្ងៃទី21តុលាបានធ្វើឡើងបន្ទាប់ពីក្រុមនាវាជាច្រើនបានរងការវាយប្រហារនៅក្នុងតំបន់ឈូងសមុទ្រពែកចាប់តាំងពីខែឧសភាមកនៅពេលដែលភាពតានតឹងបានឡើងកម្ដៅក្រើនក្រើតទីក្រុង Washington និងបណ្ដាប្រទេសសម្ព័ន្ធមិត្តលោកខាងលិចបានដាក់ការស្ដីបន្ទោសនេះទៅលើអ៊ីរ៉ង់ពេញមាត់ដែលអ៊ីរ៉ង់ជាប់ពាក់ព័ន្ធលើរឿងនេះសមយុទ្ធរបស់សហរដ្ឋអាមេរិកនេះពេលនេះធ្វើឡើងដោយមានកងកម្លាំង 5,000 នាក់ក្រុមនាវាចម្បាំង40គ្រឿងនិងយន្តហោះចម្បាំង17គ្រឿងមកពីបណ្ដាប្រទេសចំនួន50ដែលត្រូវបានដាក់ពង្រាយទៅកាន់ដែនទឹកយុទ្ធសាស្ត្រប្រធានក្រុមដោះមីនរបស់កងទ័ពជើងទឹកអារ៉ាប៊ីសាអូឌីតលោក Ali bin Shreidi បានប្រាប់សារព័ត៌មាន AFP ថានេះគឺជាលើកទី1ហើយដែលយើងបានចូលរួមនៅក្នុងលំហាត់សមយុទ្ធជើងទឹកអន្តរជាតិបែបនេះលោកថាក្រុមកងនាវាចម្បាំងចក្រភពអង់គ្លេសបានចុះចតនៅឯឆ្នេរសមុទ្របារ៉ែនកាលពីប៉ុន្មានខែមុននាវាដឹកប្រេងរបស់អារ៉ាប៊ីសាអូឌីតចំនួន4គ្រឿងត្រូវរងការបាញ់ប្រហារសង្ស័យថាអ៊ីរ៉ង់ចំណែកនាវាដឹកប្រេងជប៉ុន1គ្រឿងនិង Norway 1គ្រឿងបានរងការវាយប្រហារសង្ស័យថាអ៊ីរ៉ង់ Drone សហរដ្ឋអាមេរិក1គ្រឿងត្រូវបានបាញ់ទម្លាក់មិនសង្ស័យទេគឺអ៊ីរ៉ង់តែម្ដងមូលដ្ឋានប្រេងរបស់អារ៉ាប៊ីសាអូឌីតរងការវាយកំទេចទំនងជាស្នាដៃរបស់អ៊ីរ៉ង់ខណៈដែលក្រុមហូធីចេញមុខទទួលខុសត្រូវប៉ុន្តែអារ៉ាប៊ីសាអូឌីតមានភស្តុតាងបញ្ជាក់ថាជាស្នាដៃរបស់អ៊ីរ៉ង់ពេញទំហឹង